ធ្វើតោធ្វើអីអស់ហ្នឹងហើយចុះចំពោះផ្ទះហ៎ផ្ទះតែគេបានហ៎តែអស្ីផ្ទះឫស្សីខ្ញុំមានបងមានដូចជាខ្ញុំចេញបាន3ម៉ូតបាន3ម៉ូតហ្នឹងខ្ញុំចេញមកពីគំនិតខ្លួនឯងមួយដែលបងធ្លាប់ឃើញណាបាទគេហៅប្រភេទមូលមូល8ជ្រុងប៉ុន្តែបំលែងវាខាងមុខនោះជាជ្រុងវិញគេហៅមានវារងដាបាទអាហ្នឹងណាបាទអាហ្នឹងមួយម៉ូតហើយម៉ូតទី2ប្រភេទម៉ូតជាគេហៅម៉ាយកូន1ហ្នឹងគេហៅពួកអេកតាំងអញ្ចឹងបាទគេដាក់ម៉ាយកូន1ចូលមិនគេចាស់ពីដើមឡើងចាស់ពីដើមគាត់ហៅម៉ាយកូន1ផ្ទះហ្នឹងល្មមគេតាំងមកលើបាទនឹងមកនេះគេហៅម៉ាយកូន1ណាតំបន់ខ្លះគេហៅម៉ាយកូន1អូយបាទណាអីចេះអត់ម៉ាយកូនតែ1ដែរបាទដោយសារទី1ខ្ញុំចេះមកពីអតិថិជនទេគាត់ប្រាប់ខ្ញុំគាត់ថាអូនឯងធ្វើតែម៉ាយកូន1អូនខ្ញុំថាម៉ាយកូន1មិនទៅបងគេអត់ធ្វើធំទេគេធ្វើតែមកមុំតែមកនៅពីអ្នកប្តីពីអ្នកកូនម៉ាយកូនម៉ាយកូននេះបាទនឹងគាត់ធ្វើអញ្ចឹងនេះគេហៅម៉ាយកូន1ហ្នឹងបាទហ្នឹងឯងអេបដោយយាយ5ម៉ែត្រទៅតឹងវា3ម៉ែត្របាទអាហ្នឹងខ្ញុំអាចធ្វើឲ្យខ្ញុំពុះជា3ជា4អញ្ចឹងបំលែងវាទាំងអស់យកទៅប្រក់ដបហ្នឹងទៅធ្វើហ្នឹងផ្គុំហ្នឹងផ្គុំនៅទីតាំងដែលគាត់ចង់បានបាទអាហ្នឹងមិនអាចបំលែងបំបែកបានទាំងអស់បាទអូយហងៃអញ្ចឹងយើងនិយាយចេះត្រឡប់មកវិញបើយើងនិយាយពីសិប្បកម្មរបស់អូនណាតម្រូវការវត្ថុធាតុដើមដែលច្រើនបំផុតគឺរុស្សីបាទបងចាឫស្សីគឺច្រើនណាស់ណាបាទបងបានចូលប៉ុន្មាន 80% ទេណានិយាយទៅបាទ90% បង 90% ណាបាទ 90% ខ្ញុំចង់និយាយរឿងពីថាប្រយោជន៍ចំពោះឫស្សីជួយអ្នកដាំឫស្សីហ្នឹងភាកច្រើនឫស្សីស្រុកយើងគេអត់មានប្រើកាយបានទេចាបាទច្រើនតែដូចនៅខាងជនីកាចេះកំពង់ចាមបើដឹងស្រាប់ហើយច្រើនចង្ការគេកោះគល់កបតចោលហ្មងបាទកាប់10ឆ្នាំទៀតអត់អស់ទេអញ្ចឹងរបស់ដែលគេបោះបង់ចោលយើងអាចយកមកឆ្នៃធ្វើបានសម្ងៃនឹងហើយជួយហ្នឹងបានមួយផ្នែកចាបាទមានន័យថាឫស្សីហ្នឹងបងប្អូនយើងខ្លះគាត់អត់ដឹងថាយកមកឆ្នៃធ្វើអីគាត់ស្មានថាវាពុកផុយបាទបាទបាទដល់តែពេលយកមកឆ្នៃមកយើងធ្វើឲ្យវាមានគុណភាពមកតាមលក្ខណៈបច្ចេកទេសទៅគឺវាមាំបាទបាទហ្នឹងហើយបងគឺទី1បាទហ្នឹងហើយទី2គឺអាចជួយបានប្រជាពលរដ្ឋនៅក្នុងភូមិខ្ញុំហ្នឹងបានច្រើនដល់100នាក់ហើយអ្នកក្រងស្បូវទៀតអ្នកក្រងស្បូវហ្នឹងមិនមែនតែមួយភូមិទេជាង10ភូមិផងថ្ងៃហ្នឹងបាទបាទ10ភូមិដល់អ្នកនេះស្បូវ10ភូមិបាទ10ភូមិនៅតម្រូវការអត់ក្រន់ខ្ញុំទៀតឡើយហ្នឹងបាទអូនហើយនៅខាងជាពិសេសនៅភូមិខាងត្រែងតាយើងហ្នឹងបងភូមិត្រែងតាយើងហ្នឹងគេទៅខាងយើងបាទបាទខាងត្រែងតាយើងបាទដោយសាររហងៃខ្ញុំក្នុងមួយ2ថ្ងៃអស់5000ក្រដបស្បូវបាទចំណាយខ្លាំងរហងៃហ្នឹងចំណាយលើស្បូវច្រើនឥឡូវខ្ញុំកាត់បន្ថយរឿងស្បូវខ្លះខ្ញុំប្រក់ដបអស័យខ្លះទៅចា៎បាទប្រក់ដបអស័យឲ្យឡើយជាលក្ខណៈថាឫស្សីស្ទប់ចឹងណាបាទនឹងកុំឲ្យប៉ុន្តែបើបានជាស្បូវខ្លះក៏យើងយកអតិថិជនវាតិចតែអតិថិជនខ្លះក៏ចង់បានស្បូវទៅអតិថិជនខ្លះក៏ចង់បានជាឫស្សីបាទអញ្ចឹងខ្ញុំធ្វើតែតម្រូវការអតិថិជនបាទហើយបើយើងនិយាយពីស្បូវហ្នឹងទៀតវាដុះនៅក្នុងចកាស្វាយចកាអីចកាអីនេះបាទហើយភិកច្រើនគេបាញ់ថ្នាំណាគេដុតចោលណាដុតចោលបាញ់ថ្នាំដើម្បីឲ្យអាស្បូវនេះវាងាប់បាទបាទបាទអញ្ចឹងដល់ឥឡូវយើងក៏បាញ់ក៏បាញ់វាប៉ះពាល់គីមីផងទៅជ្រូតអាហ្នឹងបាទបាទហ្នឹងណាបាទដោយសារឥឡូវគាត់ទំនេរពីចកាមកគាត់អាចឆ្លៀតមួយម៉ោងកាត់ស្បូវយកមនុស្សឲ្យយើងបាទបានត្រឹមហ្នឹងទៀតឥឡូវហ្នឹងបងបាទតែហងបើនិយាយទៅអូននេះដូចជាបានច្រើនណាស់ណាខ្ញុំរហងៃចេះបងខ្ញុំរហងៃខ្ញុំគិតថាចង់គិតចង់ជួយអ្វីដែលសង្គមបានច្រើនជាងនឹងទៅទៀតដើម្បីលទ្ធភាពបាទដើម្បីអាចធ្វើទៅបានតាមលទ្ធភាពដោយសារទី1យើងធ្វើតាមកម្រិតផោះយើងនីមួយនីមួយនីមួយអញ្ចឹងខ្ញុំថាបើសិនជាខ្ញុំអាចទៅខាងមុខទៅទៀតខ្ញុំអាចឆ្នៃជាមុខរបរអីផ្សេងដើម្បីជួយសង្គមទៀតខ្ញុំនឹងប្រឹងទៅទៀតបាទហងៃប្រឹងគិតទាំងទៀតបងបាទហ្នឹងចាបងបានពិភាក្សានៅក្រៅឆាកជាមួយអូនណាលោកអ្នកបានស្ដាប់អូននិយាយទេដោយសារតែពេលវេលានេះយើងនិយាយតែពីរឿងការងារដែលពាក់ព័ន្ធទៅនឹងធ្វើខ្ចោះឫស្សីអញ្ចឹងហើយខ្ញុំប្រហែលបន្តិចទៅចោះហងបានលើកឡើងថាលោកអ្នកឲ្យបានចូលដើរលេងកំសាន្តទៅប្រទេសជិតខាងឬក៏ទៅប្រទេសទេគេនានាដែលគេមានការរីកចម្រើនណាបាទបងបាទបានទៅឃើញយើងយកគំនិតរបស់គេហ្នឹងមកអភិវឌ្ឍនៅស្រុកយើងបាទបងបាទហ្នឹងហើយដូចបងប្អូនយើងខ្លះគាត់ទៅអញ្ចឹងទៅគាត់ឃើញគេធ្វើនេះធ្វើនោះមកគាត់មកនេះណានៅស្រុកយើងមានវត្ថុធាតុដើមគាត់ច្នៃអញ្ចឹងទៅបាទបងបាទគំនិតអូននេះល្អខ្ញុំធ្លាប់ជម្រាបបងហើយដែរថាខ្ញុំចេះមកពីអតិថិជនបាទអតិថិជនគាត់ធ្លាប់ទៅលើស្រុកគេអញ្ចឹងគាត់ឃើញម៉ូតនេះឃើញម៉ូតនោះគាត់ចង់បានដូចក្តីបំណងផងគាត់ដែរគាត់ឃើញអញ្ចឹងដល់យើងធ្វើយ៉ាងម៉េចឲ្យដូចចិត្តគាត់ដែរគាត់ឃើញបាទប៉ុន្តែចុងការលើសពីអ្វីគាត់ឃើញទៀតយើងអាចឆ្នៃបានឡើយនឹងទៀតបងដោយសារទី1ទឹកដៃយើងមិនដបងរៀងស្ទើតិចទេបាទដល់ពេលទី2ទី3ទៅគឺយើងអាចកែប្រែបានម្ដងទីម្ដងតិចចឹងណាបងបាទអាចឡើងដល់ខ្លាំងបាទហ្នឹងហើយណាមួយទៀតអូនជាខ្មែរដល់អូនជាខ្មែរអញ្ចឹងយើងមានអាផ្នែកកំណត់អា
និយាយទៅថាសែនយើងជាខ្មែរបាទបាទដល់ឈឺមជាប់យើងខ្មែរយើងយ៉ាងណាក៏យើងធ្វើទៅយើងគិតអំពីបញ្ហាក្បោះក្បាច់ខ្មែរខ្លះដែរណាបាទបាទបាទបងឃើញនេះធ្វើដោយអូននិយាយមិនថាផ្ទះកតាំងអីណាម៉ូតផ្ទះកតាំងម៉ូតអីម៉ូតអីចឹងបាទបងយើងនេះយើងមានកំណត់ជាខ្មែរនោះវាមានយ៉ាងណាបាទបងបាទហ្នឹងហើយបើយើងយកខាងបងប្អូនច្រមុះស្រួយឲ្យគាត់មកស្លកកោក៏មិនដឹងរសជាតិដើមកកោមិនដែរបាទត្រូវហើយបាទហ្នឹងហើយអញ្ចឹងឥឡូវនេះបងនិយាយតាក់ទងទៅលើបញ្ហាគុណភាពវិញណាបាទបងចំណុចកន្លែងហ្នឹងលោកអ្នកតែងតែគាត់និយាយគ្រប់គ្រួគ្នាដែរហ្នឹងបាទបាទថាអ្នកណាមិនដឹងឫស្សីនេះប្រកាយឲ្យខាងមេស៊ីបាទបងបាទឫស្សីទី1វាជាចំណីសัตว์ហើយខ្ញុំមិនមែនជាអ្នករៀនខ្ពង់ខ្ពស់ដូចគេហើយក៏មិនបានស្រាវជ្រាវអ្វីដូចបងបងប្អូនគាត់រៀននេះណាបាទគ្រាន់តែខ្ញុំជាអ្នកដែលថាធ្វើអ្វីបើសិនជាឧបសគ្គខាងមុខវាអញ្ចឹងសัตว์ស៊ីយើងត្រូវហោកលឹះនឹងឲ្យបានដូចខ្ញុំមានបទពិសោធន៍ថាពីមុនសัตว์ស៊ីមែនធ្វើយ៉ាងម៉េចកុំឲ្យសัตว์ស៊ីខ្ញុំចាក់ថ្នាំកាដៀនៅក្នុងហ្នឹងបាទយើងចាក់ថ្នាំនៅក្នុងកំពង់ឫស្សីទៅដល់អញ្ចឹងកាលណាដែលវិស័យវាងប់គឺវាជ្រាបចូលក្នុងសាច់អញ្ចឹងថ្នាំនៅក្នុងហ្នឹងឯហ្នឹងចា៎យើងវាយកលាដូចបងឃើញជាស្រាប់ហើយនេះហ្នឹងនេះនេះនេះខ្ញុំចាក់ថ្នាំនៅក្នុងឫស្សីបាទមកខ្នងមកខ្នងកាលណាដែលឫស្សីវាងប់ទៅគឺអាទឹកថ្នាំវាជ្រាបចូលក្នុងដើមឫស្សីហ្នឹងចា៎អញ្ចឹងវាពោពេញដោយហៅជាតិថ្នាំនៅក្នុងហ្នឹងបាទហើយបើសិនជាប៉ះពាល់ដល់សัตว์ស៊ីគឺភាកច្រើនគឺរសៃពួកនេះដែលសัตว์ស៊ីអានេះមិនមែនពីពងចាស់ហើយរសៃកសាអានេះនៅកម្រិតផោះគាត់នឹងគឺភាកតិចដែរស៊ីបងហើយបើបានស៊ីហើយបងដឹងមិនអីទេដូចខ្ញុំថាបើយើងវាយសัตว์កុំវាយតែមួយរបងយើងវាយវាយដល់3 4របងមកនេះងាប់អញ្ចឹងចង្ខាបងប្អូនហ្នឹងស៊ីហេសយកអាថ្នាំមកបាញ់មកឈីតក៏ដើរចោលទុកកន្លះខែវានៅស៊ីដែរអូនចង់និយាយថាបើសិនកាដៀស៊ីយកថ្នាំមូសហ្នឹងមែនថ្នាំកាដៀមែនទេមែនមានសប្រៃបាញ់ថ្នាំកាដៀអូសប្រៃអញ្ចឹងសប្រៃថ្នាំកាដៀអញ្ចឹងហើយយើងយកទៅបាញ់ទៅយកទៅបាញ់វាមួយថ្ងៃ5ដងបើសិនតែយើងបាញ់តែម្ដងដើរចោលបាត់វានៅទៅនៅទៅបាត់វាអត់ងាប់ទេណាទី2ណាកូនចៅវានៅនឹងទៀតនៅរស់ឡើងវិញដែរអញ្ចឹងបើសិនជាវាមានកាដៀស៊ីយើងត្រូវយកអាថ្នាំកាដៀហ្នឹងបាញ់មួយថ្ងៃ3ដង4ដងទៅយើងលេងវាបាញ់អញ្ចឹងទៅណាបងបាទហ្នឹងហើយវាដល់ទៅពេលបាញ់ដល់លេងហុយហើយហើយបានយើងឈប់បាញ់វាដល់កាលណាដែលឈប់បាញ់វាហើយយើងទុកឲ្យរយៈពេល3ថ្ងៃ2ថ្ងៃយើងបាញ់ម្ដងដល់ក្រោយមកកន្លះខែបាញ់ម្ដងមួយខែបាញ់ម្ដងបងជីឡានបងចាក់ទឹកបងជីឡានបងដូរព្រីមសិនមើលកង់មើលប្រឡងអញ្ចឹងរបស់ដែលយើងទិញអស់រាប់រយយើងមិនចេះមើលទេអានេះយើងថាថែទាំបាទថែទាំបាននឹងថែទាំដែរបាទការថែទាំដូចគ្នាដែរបងបានហ្នឹងហើយហើយប៉ុន្តែគាត់ថាខ្ញុំអត់ចេះថែទាំនឹងថែទាំរបៀបម៉េចបងថែទាំអត់បានទេសំខាន់គឺបងខ្ជិលតើបងអាសាការបងអាសាគឺថែទាំយើងអាសាដៃបងដូចថារបស់ខ្ញុំបាញ់ថ្នាំឲ្យស្រេចហើយរយៈពេលខែក្រោយបងបាញ់ថែមទៅបាញ់លេងបងប្រហើដូចបាញ់ថ្នាំមួយចឹងប្រហើប្រហើចោលបងទៅវិញទៅតែប៉ុណ្្នឹងខែក្រោយទៀតបាញ់ទៀតទៅខែក្រោយទៅបាញ់ទៀតទៅដល់រយៈពេលដល់កន្លះឆ្នាំឬមួយឆ្នាំយើងមើលតែអាស័យយើងលេងរៀងស្ងួតអស់ណាចា៎បាទវាស្ងួតវាស្រកអស់ហើយយើងបាច់បាញ់ហើយបាន4-10ឆ្នាំទៅតទៅទៀតហើយបាទតែប៉ុណ្្នឹងឯងបងអានេះគ្រាន់តែខ្ញុំគិតពីអ្វីដែលខ្ញុំគិតទេណាចា៎បាទប៉ុន្តែខ្ញុំបត់វិសោធន៍ផងខ្ញុំគឺខ្ញុំឃើញជាក់ស្ដែងដែលខ្ញុំធ្វើដល់សប្ដាហ៍ថ្ងៃហ្នឹងមិនមែនមិននិយាយទៅមិនមាននៅតែស៊ីប៉ុន្តែរយៈពេលដែលយើងបាញ់ចប់ទៅលេងស៊ីហើយអញ្ចឹងណានៅកម្រិតផលវារយៈពេលកន្លះឆ្នាំមួយឆ្នាំយើងលេងស៊ីហើយបាទហើយបងប្អូនខ្លះគេថាចង់ធ្វើខុនដូធំធំអេខ្នាតយកយកអីចឹងណាខ្ញុំក៏ទទួលដែរប៉ុន្តែខ្ញុំក៏មានវិធីការផោះខ្ញុំហ្នឹងអាចធ្វើបានដូចគ្នាបាទអីគេចង់ធ្វើផ្ទះពីរុស្សីធំធំហ្មងបាទអាចធ្វើបានអូបាទអាចធ្វើបានបងដោយសារទី1ឱកាសបងប្អូននឹងអត់មានបងប្អូនណាដែលគាត់ថាហ៊ានចំណាយលើខាងខ្ញុំធ្វើបាទពីព្រោះឯសារផ្ទះមួយចឹងធ្វើអស់ផ្ទះឈើធ្វើអស់10000ទេប៉ុន្តែដល់ពេលផ្ទះឫស្សីនេះធ្វើអស់20000ឫស្សីថោកអីប៉ុន្តែចំណាយថវិកាចំណាយពេលវេលាយូរគេធ្វើផ្ទះមួយធ្វើតែ3ខែខ្ញុំធ្វើមួយដល់មួយឆ្នាំចឹងបាទដោយសារអញ្ចឹងបាទហើយគុណភាពក៏វាបាទប្រហែលគ្នាដែរប៉ុន្តែសម្ព័ន្ធភាពហើយយើងស្អាតជាងខ្ញុំធ្វើផ្ទះនេះមួយមួយខ្ញុំអត់ចាប់ប្រឡងទេកាលណាចាប់ប្រឡងគេហៅគេមិនមែនហៅជាផ្ទះឫស្សីទេអញ្ចឹងលេងវាដែកបាទយើងបើខ្ញុំធ្វើខ្ញុំច្រើនតែធ្វើជាតំណាប់ធ្វើជាស្នៀតបាទនឹងចាស់បរានក៏បរៀនយើងចឹងម្ដងបាទថ្ងៃអញ្ចឹងព្រឹកក្រោយយើងមានឱកាសយើងជួបគ្នាទៀតណាបាទបងបាទប៉ុន្តែសម្រាប់ថ្ងៃនេះយើងចង់ជជែកលោកអ្នកនាងថាយើងមានខ្ចោះឫស្សីហ្នឹងគឺថាច្រើនប្រភេទបាទបងបាទចាប្រភេទដែលយើងធ្លាប់ធ្វើពីមុនរយៈកាលពី8ឆ្នាំមកហើយម្ដងឥឡូវនឹងក៏ធ្វើដដែលបាទបងបាទមានន័យថា8ទឹះដែរបាទ8ជ្រុង8ជ្រុងបាទបាទហ្នឹង8ជ្រុងអត់ឯងប្រាប់បងថា8ទឹះដែរបងចាំចាអញ្ចឹងទឹះរបស់យើងទឹះឧត្តរពីយប់ពីសានប្រចាំបូនិរដីតាក់សិននឹងអាគ្នេបាទបងបាទហ្នឹងហើយបងអញ្ចឹងទិសទាំង8
បាទត្រូវហើយបងដូច្នេះបន្តមកនេះគឺយើងចង់ជម្រាបថាយើងមាន3ម៉ូតទៀតហើយដែលចេញអានេះរសាសិតទេកម្មសិទ្ធិបញ្ញាអត់ទេចម្លងបានបងចម្លងបានព្រោះដល់ខ្ញុំបើកចិត្តទលាយដោយសារទី1ខ្ញុំចង់ចែកឲ្យកូនខ្មែរដឹងឮទាំងអស់គ្នាមានកម្មកករខ្លះគាត់មកមិនជាកម្មកករគាត់ជាអ្នកដែលជាងគាត់មកពីខេត្តផ្សេងហើយខ្ញុំក៏បានប្រាប់ដែរថាខំធ្វើទៅនៅវិញខ្ញុំជាងឯងនឹងចេះបានទឹកដៃល្អហើយជាងឯងអាចចិញ្ចឹមប្រពន្ធកូនបានមករស់ស្រួលកុំទៅស៊ីការអត់កុំទៅស៊ីឈ្នួលគេនៅស្រុកគេយើងអាចរកបាននៅស្រុកភូមិយើងបានបាទខ្ញុំបានបរៀនចឹងគាត់ទៀតអ្នកខ្លះគាត់ថាមានអីខ្លាចខ្ញុំយកទៅចំណេះមានអីទៅឯងខ្ញុំថាអត់ទេយកច្រើនកាលណាល្អកាលហ្នឹងចំណេះខ្ញុំអត់ចេះអស់ហើយបាទប៉ុន្តែសំខាន់គឺឲ្យចិញ្ចឹមប្រពន្ធកូនបានមានច្រើនបងមានច្រើនសំបីក្នុងភូមិខ្ញុំហ្នឹងអ្នកខ្លះបែកកំណត់ចេញពីខ្ញុំច្រើនណាដល់ទៅដល់សៀមរាបទៀតបងបែកកំណត់ចេញពីខ្ញុំទៅនៅសៀមរាបហ៎ទៅនៅបានគាត់ហងាយគាត់ធូរធារផងគាត់តាំងពីកូនជើងខ្ញុំតាំងពី6ឆ្នាំមុនក៏មានឥឡូវខ្លាំងតកែគេបាទនៅសៀមរាបនៅដុំដែកបាទហើយបើឲ្យមួយទៀតនៅស្អីគេនៅតាមផ្លូវចេញពីប្រទីបមានជ័យទៅក៏គាត់ធ្វើដែរបាទបាទគាត់ធ្វើច្រើនហើយសំបីនៅកំពង់ស្ពឺនេះក៏ធ្វើច្រើនដែរប៉ុន្តែឈានដល់កម្រិតដល់ខ្ញុំឯងមានគេទូចចម្លងយើងច្រើនអញ្ចឹងខ្ញុំគាត់ហាងអត់អីទេធ្វើម៉េចគេចង់បានគេថារបស់ណាល្អគេយកគំរូតាមបាទធម្មតាតែខ្ញុំល្អរបស់ខ្ញុំល្អគេយកគំរូតាមខ្ញុំហ្នឹងបាទហ្នឹងឯងចាអញ្ចឹងប្រសិនបើលោកអ្នកនាងទុកចិត្តទៅលើហុងក៏អាចមកកំងហុងអញ្ចឹងដែរណាបាទអញ្ចឹងមានន័យថាសេវាកម្មយើងបម្រើជូន25ខែរាជធានីបាទបាទបាទបងបាទចាហើយចំពោះម៉ូតអីគេថាលោកអ្នកអាចកំងបានហើយចំពោះចង់បើកជាកាហ្វេម៉ាត់កាហ្វេម៉ាត់កាហ្វេក៏មានលោកអ្នកអាចកំងបានដែរបាទបងបាទអូនបងចង់សួរពីចំនួនរសៃបន្តិចយើងប្រើតូបនេះមួយអស់ប្រហែលរសៃអូនមកគិតជាដើមណាអាធំប្រហែលអាតូចប្រហែលណាបងអូន total អត់ត្រូវបងដល់ថាខ្ញុំមេជាងម្ចាស់ហើយខ្ញុំមេជាងហើយខ្ញុំនឹក total អត់ត្រូវដោយសារវាថែមរហូតបងថែមថយថែមថយឬថយអត់មានតែមានថែមអញ្ចឹងណាបាទថែមនឹងថយអត់មានតែមានថែមដោយសារថែមហ្នឹងគឺយើងតម្រូវការធ្វើម៉េចឲ្យចូលភ្នែកអតិថិជនឥឡូវហ្នឹងក៏ខ្ញុំគិតពីបញ្ហាចន្លោះខ្វះខាតផងខ្ញុំដែរបើឃើញសាមញ្ញធម្មតាបាទដោយសារទី1កាលណាដែលខ្ញុំធ្វើខុសបានខ្ញុំរត់ត្រូវក្រោយបាទអញ្ចឹងឥឡូវខ្ញុំធ្វើចេញជាម៉ូតអញ្ចឹងឯងបន្តិចទៀតខ្ញុំអាចម៉ូតយើងមួយបាទម៉ូតមួយដែរឥឡូវខ្ញុំចាប់ដើមតិចទៀតខ្ញុំអាចច្នៃម៉ូតកន្លែងនេះជាកលាការ៉ូធ្វើជាចក្រច័ន្ទអីចឹងចក្រច័ន្ទអីឲ្យគាត់មើលទៅចូលមកគាត់ថាអារម្មណ៍មើលទៅអត់ចង់ចូលហ៎អត់ចង់ចេញណាបងដឹងណាបើកភួយនីថានេះអីនេះរមនីថានេះគាត់ជឿបងអូនច្រើនណាស់បាទបងបាទនឹងបងថ្ងៃណាបងទៅជួបលោកអ្នកខាងនោះហងទៅមួយបងឯងទៅបងទៅបាទចាំទៅណាត់ឲ្យជួបឡើងហាងគាត់ឲ្យទិញថតទិញកញ្ចក់នេះស្អាតបងស្អាតគាត់នៅម្ដុំកបោលបាទនៅចិត្តចោមចៅយើងនឹងច្រើនបាទបាទស្អាតហ្នឹងហើយយើងទៅហើយទៅយើងកំងមហោគាត់យើងអង្គុយញ៉ាំនៅក្នុងខ្ចោះគប់បាទបងបាទហ្នឹងឯងបងស្អាតឡើងតក់និយាយទៅគាត់តបតែងគាត់ចេះតបតែងណាបាទនិយាយទៅបងប្អូនណាគាត់ចេះតបតែងដែរសំខាន់របស់យើងវាដូចជាថារបស់នេះវាស្អាតស្រាប់ហើយដល់គាត់ថែមតែផ្កាថែមតែអីមកគឺស្អាតហើយស្រាច់លើកហ្មងដូចបងឃើញស្រាប់ឃើញណាមានធ្វើអីយើងគ្រាន់តែដាក់រញ៉េរញ៉ៃសោះហ្នឹងមិនញ៉ៃញ៉ៃទេនេះស្អាតតែចាំមើលទៅវិញពេលបងចាញ់ទៅអូនឯងរត់តោមការប្រកាសជាបាត់ខ្លះហើយចានេះបងលួចដាក់អូនេះក្នុងនេះមានគិតត្រាហ្នឹងហើយបងឲ្យតែដាក់ក៏បលុយលឹងហ្នឹងចាប់អារម្មណ៍រហូតហើយនេះបងឃើញជាកបនេះមួយហ្នឹងខ្ញុំទៅក្នុងផ្សារក៏ដោយខ្ញុំតែងតែយួរអញ្ចឹងបាទដោយសារខ្ញុំនឹកឃើញថាខ្ញុំជួយទិញគាត់ណាមួយខ្ញុំជាលទ្ធផលខ្មែរដែរហើយនេះក៏ជានេះក៏ធ្វើដែរដៃអញ្ចឹងខ្ញុំក៏ចេះជួយទិញគាត់ទៅចាសំបីតើប្រពន្ធខ្ញុំក៏គាត់កាន់អាហ្នឹងដែរបាទជួយគ្នាទៅជួយទៅជួយមកបើយើងមិនជួយគ្នាយើងនឹងជួយណាចាក៏ប៉ុន្តែគ្រាន់ថានេះវាមានវាជួបបាទប៉ុន្តែបើសិនជាយើងចេះបើយើងប្រើអាហ្នឹងក៏ប្រើទៅចាស់ប្រើអាហ្នឹងមួយទៀតមកថាកថាហ្នឹងមួយអញ្ចឹងបើយើងទៅទិញម្ហូបយើងយូរអាហ្នឹងរងថ្ងៃទៅមួយហ្នឹងដោះលាងរហូតហើយយើងក៏ប្រើផាំងផ្លាស្ទិកសម្រាប់ហ្នឹងចាប់ទឹកឈូកទឹកចៃដាក់ក្នុងហ្នឹងមកបាទបងហ្នឹងធ្វើដូចយើងពីដើមបាទហ្នឹងយូរអាហ្នឹងមួយទៅរហូតទៅនេះយើងមានខ្នាតធំទៀតបងហ្នឹងចាមានតែចាមានតែអីណាហ្នឹងហើយបងស្រឡាញ់កថាហ្នឹងដល់ហើយបើកថាផ្សេងពីហ្នឹងអត់ស្រឡាញ់ទេបាទបាទស្រឡាញ់ដោយសារមានលុយក្នុងហ្នឹងច្រើនឆ្នាំណាស់បងយោអូយសំតោលោកអ្នកហ្នឹងឯងលេងទៅចឹងថ្ងៃនេះលេងអត់ដៃហ្មងបាយទេជាមួយបងប្អូនកាត់តគេមិនកាត់ទេអូនហ្នឹងប្រកាសហ្មងចាអញ្ចឹងឥឡូវនេះលោកអ្នកបានឃើញណាកំណត់ឆៃបង្កើតរបស់អូនកឹមហុងគឺថាអូនបកកាយណាអូនឆៃបង្កើតបានតូបរស្មីឬក៏យើងហៅថាខ្ចោះរស្មីហ្នឹងគឺល្អហើយលោកអ្នកនាងមានអស់លោកអស់អ្នកលោកអ្នកដែលមានឋានន្តរស័ក្តីដែលមានធនធានច្រើនក្តីហ្នឹងគាត់តែងតែជឿណាលោកអ្នកខ្លះគាត់ជឿទៅដាក់ក្រោយផ្ទះគៀនផ្ទះមុខផ្ទះអីចឹងទៅលោកអ្នកខ្លះគាត់ជឿយកទៅដាក់នៅក្នុងភូមិនិឋានរបស់គាត់យកទៅដាក់នៅរីសតរបស់គាត់អីចឹងទៅអញ្ចឹងឥឡូវនេះតើអូនមានអី
សម្រាប់ជួយជូនដល់លោកអ្នកឬក៏អរគុណដល់លោកអ្នកដែលបានជួយខ្ញុំចង់បន្ថែមបន្តិចបាទដោយសារទី1បើសិនជាខ្ញុំការខ្វះខាតពាក្យពេចន៍អីណាមិនសមគួរដូចជាបងស្រីជាដើមហើយនឹងអតិអនិកជនអេអតិជនទាំងអស់បើសិនជាខ្ញុំនិយាយអីមិនសមគួរសូមខន្តីអភ័យទោសដោយសារកម្រិតរដ្ឋបាលរបស់បងប្អូនទៀតប៉ុន្តែខ្ញុំចង់ប្រាប់ថាឲ្យធ្វើអ្វីក៏ដោយយើងតែងតែព្យាយាមធ្វើទៅកុំបានសម្រេចទេបារាចេះចេះងើបចេះដួលហើយចេះឈរវិញកុំឲ្យដួលហើយចាំឲ្យគេអស់អត់មិនទេបាទចង់ឲ្យបងប្អូនដឹងកន្លែងនឹងមួយដែរបាទប៉ុន្តែក៏ខ្ញុំអរគុណអតិថិជនដែលគាត់បានជួយគ្រប់គ្រងលទ្ធផលខ្ញុំហើយបើហើយសូមឲ្យបងប្អូនជួបតែសេចក្តីសុខក្តីចម្រើនរកទទួលទានអីបានដូចក្តីប្រាថ្នាបាទបើសិនជាជួបឧបសគ្គអីឲ្យដូចខ្ញុំប្រាប់ពីមុនចឹងណាបាទឲ្យតស៊ូព្យាយាមទៅល្អណាបាទនឹងឲ្យកុំចោះចាញ់យើងត្រូវតស៊ូបាទជីវិតរបស់យើងនៅខាងមុខនឹងមានអីច្រើនដែលយើងទទួលទៀតមិនដឹងទេបាទប៉ុន្តែយើងត្រូវតស៊ូបាទហ្នឹងហើយនឹងឲ្យអូនចឹងចាប់ដៃគ្នាពីអ្នកប្រដីប្រពន្ធអូនស្រីណាយើងពិបាកណាតែឥឡូវនេះយើងបានរីកចម្រើនហើយនេះគឺជាគំរូមួយដែរណាបាទបងបាទចាហើយមួយវិញទៀតនៅពេលដែលយើងចេះដឹងច្បាស់លាស់អញ្ចឹងទៅគឺធ្វើឲ្យយើងចេះតរីកចម្រើនហើយយើងបានជួយដល់បងប្អូនយើងបានការងារធ្វើច្រើនទៀតបាទបងបាទហើយការងារដែលធ្វើខ្ចោះរស្មីនេះធ្វើតោរស្មីនេះគឺល្អមែនតើហើយលោកអ្នកដែលយកទៅប្រើប្រាស់តើអត់មានប៉ះពាល់បរិស្ថានទេនៅពេលដែលវាចាស់តើតាមអាយុកាលទៅវាពុកផុយទៅហើយណាបាទអត់អីទេបងនេះវាដេសាល្អបងយើងអាចពេលណាដែលហាចាស់ចាស់ទៅខូចអីអាចដុតបានទៀតចានឹងបាទយើងអាចយកទៅកាត់ភ្លើងកាត់អីបានទៀតបាទដេសា10ឆ្នាំហើយយើងមុំអស់ផុតកម្រិតលុយដែលយើងប្រើហើយហ្នឹងបងគិតមើលថាឥឡូវ1750បាទយើងគិតជាឆ្នាំវិញចាយ10ឆ្នាំមកបើហើយគុណលុយមកចាដូចស្មើនឹងចូល0បាត់ហើយណាក៏ប៉ុន្តែបើមិនសិនរៀបបងគិតទៅណានេះមិនសិនដាក់មិនលុបអីស្រួលមួយនេះដូចដាក់គៀនកន្លែងគៀនទេឲ្យដូចយើងកំពុងអង្គុយអញ្ចឹងហ្នឹងបើថាជាធាបានយូរលើសពី10ហ្នឹងបើសិនជាគាត់ដាក់នៅក្នុងរោងចាបាទរោងជាផ្ទះរោងខំរោងដែកអីផគាត់ខ្ញុំថាហ្នឹងប្រើបានយូរបងអត់ទៅណាបងចាហើយឥឡូវនេះយើងគិតបង្ហាញជូនទស្សនភាពរួមជាពិសេសគឺថាបង្ហាញពីខ្ចោះយើងមួយនេះបាទបងបាទអូនហ្នឹងឯងស្រឡាញ់ហើយថ្ងៃនេះបងអត់មានបានស្អីគេថោបការសោះពលរវល់ពេកហ្នឹងដល់រវល់ពេកដាច់មានណាឥឡូវនេះឡើង free ថោបការសម្រាប់ដាក់អត់ឯងនៅមានដែរបងនៅមានមិនដឹងស្អីមិនដឹងសង្ស័យលឺថាបងថាយកផ្កាយកបាត់ផ្កាអូយកដាក់ដឹងថាបងស្រឡាញ់ផ្កាបាទបងបាទគេដេនេះអូងាយធម្មតាស្រីស្អាតសម្រស់នៅលើផ្កាហ្នឹងហើយតែអត់ផ្កាមានស្អាតបងញ៉ាអូនចេះបញ្ចូលចាស់ចូលចាស់តិចទៅចូលចាស់ហ្នឹងបាទចឹងឯងខកជួបគ្នាទៀតអូនបាទហ្នឹងបងអរគុណឥឡូវយើងក៏នៅជួបគ្នាទៀតដែរយើងមកជួនទៅទិភាពរួមហ្មងបាទបងបាទចាហ្នឹងឯងនៅពេលនេះសូមក្រុមជេងលោកលោកស្រីអ្នកនាងកញ្ញាទេសនាបន្តទៀតដូចតទៅចាសូមក្រុមជេងចាតអូនហុងយើងទៅខាងនោះទៀតបាទបងបាទជេងបងជេងការងារដែលពាក់ព័ន្ធនឹងការផលិតខ្ចោះឫស្សីរបស់សិប្បកម្មលោកញ៉ែមកំហុងបានស្ដែងឲ្យឃើញពីគំនិតអភិវឌ្ឍរបស់សិប្បករយើងដែលតែងតែយកវត្ថុធាតុដើមនៅក្នុងស្រុកលៃឆ្នៃបង្កើតបានតូបជាច្រើនសន្ធានដើម្បីបម្រើជូនដល់អតិថិជនហើយអ្វីដែលដំណើរការទៅបានក៏អាស្រ័យដោយបច្ចុប្បន្នប្រទេសជាតិប្រកបដោយភាពស្ងប់សុខដូច្នេះសិប្បកររបស់យើងក៏មានឱកាសច្រើនក្នុងការបង្កើតនូវផលិតផលថ្មីៗរបស់គេរីឯអតិថិជនវិញប្រសិនបើគេមិនមានការហូបចុកគ្រប់គ្រាន់ទេក៏មិនមានលទ្ធភាពក្នុងការជាវនៅផលិតផលទាំងអស់នេះដែរដូច្នេះជាសរុបមកអ្វីៗគ្រប់បែបយ៉ាងដែលអាចដំណើរការទៅបានគឺឈរលើកត្តាសន្តិភាពនិងការអភិវឌ្ឍរីកចម្រើនរបស់ប្រទេសបើកាលណាមានកត្តាសំខាន់ៗទាំងអស់នេះហើយជាសត្យានុម័តនោះកំណើនសេដ្ឋកិច្ចជាតិនឹងកើនឡើងជាលំដាប់